ក្នុងពេលបំពេញទស្សនកិច្ចនៅកម្ពុជាចំនួន 2 ថ្ងៃសមាជិកប្រឹក្សាភិបាលអាមេរិកចំនួន 5 រូបបានជួបជជែកជាមួយមន្ត្រីរដ្ឋាភិបាលសមាជិកសភាកម្ពុជាព្រមទាំងអង្គការសង្គមស៊ីវិលដោយផ្ដោតទៅលើកិច្ចការងារសិទ្ធិមនុស្សប្រព័ន្ធប្រជាធិបតេយ្យដែលលោកខាងលិចតែងតែមើលឃើញថាកម្ពុជាកំពុងដើរថយក្រោយរួមទាំងបញ្ហាកំពុងផែរៀបដែលជាក្តីបារម្ភរបស់អាមេរិកពីវត្តមានយោធាចិន ក្នុងជំនួបជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលមានលោកស៊ុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនរួមទាំងលោកស៊ូយ៉ារ៉ាសមាជិករដ្ឋសភាកាលពីថ្ងៃអង្គារលោកអេដវ៉ាតម៉ាឃីប្រធានប្រឹក្សាភិបាលនៃទំនាក់ទំនងការបរទេសអាស៊ីបូព៌ាប៉ាស៊ីហ្វិកដែលជាអ្នកដឹកនាំប្រឹក្សាភិបាលអាមេរិកមកបំពេញទស្សនកិច្ចនៅកម្ពុជាបានអះអាងថារូបលោកបានជំរុញឲ្យរដ្ឋាភិបាលគោរពនូវគោលការណ៍ការពារសិ
ដែលត្រូវបានតស៊ូយ៉ាងលំបាកតាំងពីសោកនាដកម្មនៃសង្គ្រាមស៊ីវិលរដ្ឋាភិបាលត្រូវតែដោះលែងអ្នកទោសនយោបាយបញ្ចប់ការបង្ក្រាបលើគណៈបកប្រឆាំងជាពិសេសករណីលោកកឹមសុខាប្រធានអតីតគណៈបកសង្គ្រោះជាតិសម្រាប់ករណីលោកកឹមសុខាដែលលោកអេដវ័រម៉ាឃីបានកោតសរសើរពីភាពក្លាហានបើទោះបីជាមានការយាយីពីសំណាក់រដ្ឋាភិបាលក្តីលោកអេដវ័រម៉ាឃីបានលើកឡើងថាករណីលោកកឹមសុខាគួរតែទម្លាក់ចោលបទចោទទាំងអស់ហើយលោកកឹមសុ
ដែលបានកំណត់ធ្វើច្បាប់ស្តីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាកិច្ចមកដល់ពេលនេះសេចក្តីស្នើច្បាប់ដែលមានបំណងដាក់ទោសទណ្ឌមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលធ្វើឲ្យប៉ះពាល់លំហប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សដែលប្រឆាំងពីរដ្ឋធម្មនុញ្ញកម្ពុជានោះបានទៅដល់ដៃព្រឹទ្ធសភាអាមេរិកដើម្បីពិនិត្យខណៈដែលរដ្ឋាភិបាលកម្ពុជាតែងតែយកឃើញថាគឺជាសេចក្តីស្នើច្បាប់ដែលបំរើតែប
finally make a move. I think of you and all the shit you don't do. Well, I'ma make